ប្រជាពលរដ្ឋ 4 ភូមិជិត 1000 គ្រួសារសូមអង្វរដល់សម្ដេចតេជោហ៊ុនសែនជួយឧបកិច្ចពីរបស់ពួកគាត់មេត្តាជួយកាត់គៀលដីដែលរស់នៅតាំងពីយូរឆ្នាំមកហើយអាស្រ័យផលជាប្រចាំឆ្នាំដើម្បីជីវិតគ្រួសារអាញាធរអត្រាធ្វើបាបប្រជាពលរដ្ឋដែលពួកគាត់បានកាត់លើដីនេះតាំងពីអាញាធរអត្រាមិនទាន់កើតមកម្ល៉េះ មកយ៉ាងវិញទៀតកំពុងតែកើននឹងអនុក្រឹត្យលេខ115របស់ប្រមុខរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែនហើយសូមស្ដាប់សំឡេងប្រជាពលរដ្ឋមេភូមិកម្ដាងអយជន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 ជ
tôm bay tập chuột tạ sẽ đại cho bắp tôm đại bắp bán khe phật phơi sợi bạt khơi ra dập thì dập mình tên là tăng nhập nội dương thư cả cam phóng tới dương hay về tập chuột sẽ cơ cơ ơi sông cho bắp rồi hay việc bánh hà nó tôm sông cho bắp bán phật đầu phơi sợi bạt rồi cái sông chuôi ơi đại mưa là con trao khán đài phong vùng miền cà lộc bạn á chi ở phật tử ở chi chuồn gần ở miền tây ở miền ơi thay rồi lụa tổ ban tỏ sai cru sa gần phong vùng corona vừa gần khá hơn gần chuẩn bị ăn ca xưng tặng cúp cru sa tặng ông hải đây xa tại đây để chiếu áp thả miền nam cái tính về thâu chẳng lụa ơi thay ơi thâu phật thì thưa ơi bản bây giờ dương chi ở phật tử ở miền tầm lay tầm chi chuồn hiện ai lụa nạn chi lụa nạn tích đó bạn thay tôi ai chui đó con trâu cho ta thu thi ta mụ tiệt mà nhưng cho ta rụp cắt mình cắt ôi nhớ cái chuyện cho ta cròn và chấm nạn sợ tôi thôi ca đâu một tí khẳng cao tôi khác rồi chụp ông ca một đôi ông ca cái đo vô đây tia đây chấm ca ơi ơ đây xong ơi xa phơ là miên chui chui nâm phâm đó xong đánh ôi ban đăng lư chia mình chọc đi không tôm chun po đó sầm đai ôi miền sông cổ phiệp lo ôi miền sông cổ phiệp lo dụ yên du à chia bờ đất ca nó có lấy được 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 ca តាមហ្នឹងខ្ញុំសូមស្នើទៅនៅសំដេចជួយជួយឃ្វាលដីពីតំបន់នេះពីអប្សរាចេញតឡាការកំពុងទៅដើរនៅទីនេះទីរឿងអីគាត់ទៅហុំពាត់ផនគេហើយមិនអស់ចិត្តដាក់ទីស្នាក់ការនឹងទៀតអញ្ចឹងណាវាខុសនឹងកោការច្បាប់គតិយុត្តរបស់តឡាការអញ្ចឹងអត់ត្រឹមត្រូវជ្រងចាំពេលណាអង្គសេចក្តីឈ្នះចាញ់សិនມັນគិតមានសិទ្ធទៅធ្វើកន្លែងនឹង chúng quật vô ông nay kiếp quật lơ po rớt vì ạp xóm tê ở nhà thuộc ạp xóa nâng xông aoi xa po rơ miến sai đầm bay aoi ở dùm đạch lô gọi đăng thà ở nhà thuộc ạp xóa cầm bung bạc cơn nâng ạc nực rớt lên mà rồi hàm bay rộng bỏ rị rớt tha bị ba xông đạch hôn xa nè dụ rớt trây nâng bệ rị chiên là chạc Campuchia dường phiếp nâng mình lo tế ở nhà thu áp sản phương chân cùng ở nhà thu áp sản quy nâng chức bạp là mơ nâng chức bạp nà xông ở quát của rốt chức bạp tụ là cả chân xông ở con xông chùm rịp lìa Thầm thầm này nì kàl bị thay tìm mà phây buôn khai mẹ gà ra chân nàm bì buôn mà phây mùi cân lòng tử bà chìa bố rốt chất nơ phùm khôm kháng lớp màn lược mà riêng đại đọc xông ông bò đó xâm đạch đại chú hôn sáng nê dụ rốt mặt trầy nây bà rì chìa nà chạc con bà chìa chìa ơ bốc tì bí rà bọc bố quát tăng bì quát đăng cà đầy mọc ធ្វើឲ្យប្រទេសមានស្ថិរភាពនិងប្រជាពលរដ្ឋយើងក៏បានអគុណសន្តិភាពរហូតមកពេលនេះប្រជាពលរដ្ឋជាច្រើនគូសាច្រើនលើកច្រើនសាបានផ្ទុះការតវ៉ានិងអាញាធរជាតិអប្សរាដោះស្រាយមិនចេញយកលេះបណ្ដេញប្រជាពលរដ្ឋនៅខេត្តសៀមរាបស្ថិតនៅឃុំអំពិលស្រុកប្រាសាទបាគងដែលឆ្ងាយពីតំបន់អង្គរវត្តរហូតដល់ទៅ20គីឡូម៉ែត្រដីប្រជាពលរដ្ឋប្រុសស្រីធុញទ្រាន់
ន់មិនអាចដាំដំណាំបានព្រោះអាញាធររំខានមិនចេះចប់រងគ្រោះឥតហេតុយ៉ាងណាមិញប្រជាពលរដ្ឋនៅខេត្តសៀមរាបបានទុកចិត្តទៅលើរាជរដ្ឋាភិបាលកម្ពុជាជាមលប់របស់ប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសពេលនេះប្រជាពលរដ្ឋសុំតែសេចក្តីសុខដែលបានស្នាក់អាស្រ័យផលតាំងពីយូរយារដូនតាមកហើយសូមស្ដាប់និងទស្សនាឃ្លីបវីដេអូខ្លីដែលទូទាំងអនឡាញ TNM បានចុះផ្ទាល់ជាព័ត៌មានពិតគ្រប់ទីកន្លែងធ្វើការនៅទីនេះព្រោះលោកជំទាវគាត់អោយការងារធ្វើនៅទីនេះនៅក្នុងចំការរបស់គាត់ចង់ឲ្យបានការងារធ្វើនៅនេះកុំអោយកំណាក់ស្រុកទៅនៅទៅធ្វើនៅប្រទេសក្រៅដល់ហើយលោកជំទាវគាត់ចេះតែអោយធ្វើព្រោះដីនេះគឺដីចំការរបស់គាត់ដល់ហើយក្នុងនាមខ្ញុំជាមេភូមិចង់អោយប្រជាជនធ្វើការនៅតំបន់នេះបានបច្ច័យព្រោះតំបន់រឿងថ្ងៃនេះគឺកូវីដប្រការប្រជាជនរយបានមានតែធ្វើចំការនេះឯងដើម្បីបានលុយដើម្បីរស់ដូច្នេះអាជ្ញាធរអសរាកំពុងតែរុករៀនវាដាំរស័យដកអស័យដាំធ្វើអុយជួឲ្យកុំឲ្យឆេះគាត់មកដកមិនឲ្យជួមកខិតមិនឲ្យប្រជាជនធ្វើការខ្ញុំក្នុងនាមជាមេភូមិមានសំណុំពរចង់ឲ្យអាជ្ញាធរអសរាកាត់បន្ថយជាចេញឲ្យផុតពីតំបន់អសរាដើម្បីឲ្យប្រជាជនធ្វើការរស់ស៊ីឲ្យមានតម្លៃកុំឲ្យគេដេញដូចចោតែធ្វើឲ្យតិចគេដេញដូចយើងចោយាយដូចយើងចោមកលួចគេនេះលួចអសរាយាយឲ្យសំណុំពរកុំឲ្យដេញឲ្យប្រជាជនអ្នកធ្វើការងារបានលុយបានកាក់ដើម្បីចិញ្ចឹមជីវិតផងសំណុំពរដល់រាជរដ្ឋាភិបាលនឹងសម្លេចជួយដល់ប្រជាជននៅក្នុងឃុំនេះផងព្រោះឲ្យជាឲ្យផុតពីអបសារាផងព្រោះវេទនីណានៅក្នុងបណ្ដអបសារាគឺដូចបាក់មែនទែនប្រជាជនរុស៊ីខ្ញុំពងស្ដាំនោះក៏អត់ទៅដកទេពេលពួកខ្ញុំសម្រាគឺជាអតស័យដែលពងខ្ញុំដាំមានអុយនឹងចាប់អនអបសារាបើអង្គកណោឆ្ងាយប្រាសាទកណោឆ្ងាយអត់ដែលមានឃើញប្រាសាទអុយនោះជិតផងមានតែគុណកញ្ចាន់ទូចទូចនេះឯងណាងអុយក្រាន់តែពងខ្ញុំដាំតស័យខ្ញុំនេះដាំតស័យសត្វតាពងខ្ញុំស្រោចស្រោចខ្ញុំនេះដល់ដាំមកទៅផ្ទះឃើញគេមកទាំងឡានហ្មងបាទសៃភូមិខ្ញុំដែលដាំអោះបើគាត់ថាដាំបានកើតហើយក៏ចាជិតជាតពាំងអុយយកទៅលក់ទៅអុយទៅប្រជាជនចេះតែមានការងារធ្វើដោយសារចន្ទីគាត់ថាដាំថែមក៏ដាំនៅដល់ពេលប្រជាជនចេះតែបានហើយមានការងារធ្វើទៅបានលុយចាយក្រានតិចតិចក្រានតែទិញម្ហូបម្យ៉ាងវិញទៀតទូរទស្សន៍អនឡាញ TNM បានព្យាយាមសុំការបំភ្លឺពីលោកឡុងកសលដែលជាអ្នកណែនាំពីអាជ្ញាធរជាតិអប្សរាតែទៅទំនាក់ទំនងគាត់លេខ092ដែរតែមិនលើកហើយទូរទស្សន៍អនឡាញ TNM ព្យាយាមទំនាក់ទំនងនឹងរាជការជូនចៅវាយខេត្តសៀមរាបដែរតែมันមានការឆ្លើយតបនៅឡើយទេព័ត៌មានលម្អិតมันទាន់ប្រមូលសរុបយន្តការរបស់សាលាខេត្តនិងចុះពិនិត្យនិងដោះស្រាយហើយភ្នាក់ងាររបស់ TNM រងចាំការបំភ្លឺជាមួយអ្នកដែលពាក់ព័ន្ធគ្រប់ពេលវេលារួមមកធ្វើការហើយទូរទស្សន៍អនឡាញ TNM នឹងខិតខំផ្សព្វផ្សាយដើម្បីឲ្យសម្ដែងបានជ្រាបចំពោះព័ត៌មានតាមការសំឡឹងពោលរបស់ប្រជាពលរដ្ឋភាពល្អឥតខ្ចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់